ពលុដីមួយឡានចាក់មើលឲ្យសុភាឡើងពលុដីចប់ចប់ចុះសិនចុះសិនចុះចុះចុះសិនមកនេះយកនេះអឺយកយកអឹមមួយពីរបីតិចតិចអូនណាដួលអាច្បាញ់ចាំមើលប៉ាឲ្យអូនយកអានេះណាកោអូននេះមកយកនេះពីអាយណាលេងដីប៉ាសួរសិនណាលេងដីពីអាយពីអាយឆ្លៃប៉ាមើលពីអាយចាអូនណាឲ្យលេងដីណាឲ្យលេងដីមើលដៃវាឡាក់មើលប៉ាអីប៉ាមើលដៃសិនអូនណាមើលគីគីណាណាឃើញគីគីផងអូនតើណាមិនថាណាមកគីណាគីណាមិនចោអីគេអីគេនៅលើនេះណូអីគេប្រាប់ប៉ាមកគាត់ណៃមើលអីគេហ៎ណាមកគិញគក់នៅណាគិញគក់រកគិញគក់អាគក់ដែរមែននរនេះហ៎នោះអីគេនោះនោះអីគេមិនហ៎មិនអីគេគាត់អីគេមិនមិនរៀបឲ្យប៉ាស្ដាប់មើលរៀបមកមិនមានប៉ុន្មានរៀបមកចេះគួយទៅអីចាអូនធ្វើអីនេះអូនធ្វើអីអូនធ្វើអីអូនធ្វើអីចាអូនធ្វើអីអង្គុយអង្គុយអូអង្គុយចាំនោះអីគេគាត់មើលហៅវាមកចុះហៅមកហៅមកមិនរត់មិនរត់មើលអីគេគាត់មិនរត់មិនរត់ហៅមកចុះហៅហៅធ្វើម៉េចមើលនោះហៅធ្វើម៉េចហៅមើលនោះហៅធ្វើម៉េចអូមិនឡើងស្គាល់មិនឡើងទៀតមិនឡើងលើអីអូនមើលគីគីឯណាគីគីអូគីគីមកហៅមកគីគីអូបានឆ្កែនេះពីណាមកបត់ទុយអូគីកាត់រោមហៅគីគីណាគីគីណាយកវាខំខំអានោះខំហៅវាមកចុះហៅហៅវាសិនហៅវាសិនអូគីគីរត់គីគីរត់ចានោះមួយទៀតណានោះហៅវាមកទៅណាវិញទៅគីចៅគីគីដើរទៅណាដើរទៅផ្ទះទៅផ្ទះណាណាទៅផ្ទះណោអូផ្ទះគីគីហ៎ចុះនេះនេះនេះណាអីគេនេះគេនោះនោះអីគេនោះនោះអីគេដែរអីគេមើលអីគេមើលណាគេមើលណាគេមើលណាគេមើលនោះមើលបានណាគេមើលពីមើលពីមើលបោះពីអូពីឆ្លាញ់អត់ចុះមើលអេចូលសួនសិនពីឡើងមើលតើនោះតា
ហៅតាមតើអើយចាទៀតហៅទៀតហៅតាមើហៅតាទៀតថាហៅតាទៀតតាអើយទៀតហៅព្រោះមកហៅតាព្រោះមកហៅខ្លាំងហៅខ្លាំងហៅតាខ្លាំងហៅខ្លាំងមើហៅមើហៅតាមពេលណាពេលណាតាច្អល់ណាតាបាទណាគីគីយូនោះចុះណាមើអីអើយសមិទ្ធគីអើយយូគីគីអើយអូគីអើយអាយ៉ាយ៉ាបាទមកទៅយូយូចៅធ្លាក់អូធ្លាក់វើធ្លាក់ដីឈូលើនោះគុនលើកដៃឡើងលើណៃព្រះប្តីវងសាត្រាដែលសង្ប្រាសាក់មកគ្រប់ក្រងដែកខ្មែរបុរាណកើតកាទុកសិនហើយទៀតដៃទុកក្នុងមូលវាសិនអផមួយសិនអឺអឺហាចោលវិញគ្របបបគ្របឲ្យបិទបិទបើទុកសិនទុកទុកហើយស្រាញ៉ាំស្រាទៀតញ៉ាំបងទៅទុកនោះសិនហើយស្រាប្រុងសិនហើយស្រាប្រុងសិនណាប្រុងប្រុងស្រាប្រុងណាប្រុងណាទៀតដៃអត់ទៀតដៃទៀតដៃអត់កើតទៀតដៃកើតទុករីសិនទុកសិនមិនទៀតដៃកើតណាញ៉ាំចិនណាតោះញ៉ាំណាដល់លឿនឡើងមែនឥឡូវញ៉ាំលឿនឡើងមើលបាទបាត់វិញបាត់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 ញ៉ាំបាត់ទៅមកជើងអីមកជើងអូនេះនេះអានេះមកជើងអូនេះអូយអូយចាប់អូយអូយអូយអត់ចាក់ទេអត់ចាក់ប៉ាប៉ាយូវិញប៉ាយូពុបអស់ឡើយបិទវិញអ្ហ៎ណាស់ណាស់មក